បាទសួស្តីអបរោទាំងអស់គ្នាបាទពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីបាទអឺឆាននេះខ្ញុំនឹង freestyle ជូនអ្នកទាំងអស់គ្នាបាទអ្នកដែលចូលចិត្តកាត់តនៅបទជំនាញមិនបាទហើយបើសិនជាប្រូចង់បានអាចចូលទៅខាងក្រោមវីដេអូបានចូលទៅខ្ញុំដាក់ link នៅខាងក្រោមហើយបាទហើយក៏ចុច download ទៅហើយសិនជាអ្នកទាំងអស់គ្នាគាំទ្រអាចចុចមេដៃចុច like បាទគំនិតជួយចុច subscribe បាទដើម្បីទទួលបាននូវវីដេអូជាបន្តទៀតបាទព្រោះខ្ញុំមិនសូវចេះនិយាយបាទហ្នឹងហើយអ្នកទាំងអស់គ្នាគុំប្រកាសកម្មតើលើនឹងចាក់ស្ដាប់បន្តិចមើលWelcome to Bong SH Remix. នឹងហើយអរគុណប្រូទាំងអស់គ្នាបាទសូមគ្លិកជួយចុច like subscribe បាទដើម្បីទទួលបាននៅវីដេអូជាបន្តទៀតបាទសូមអរគុណប្រូទាំងអស់គ្នាបាទអូខេបាយបាយ